អូច្រើនោះគឺថាកម្លាំងនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចនឹងចាប់បានជ្រូកចាគ្រឿងក្នុងជ្រូកកន្លះតោនតោចាកាលពីម្សិលមិញនេះផងដែរគឺខាងកាគ្រឿងក្នុងជ្រូកទំងន់ជាងកន្លះតោនដឹកតាមរថយន្តសេរីទំនើបមួយគ្រឿងត្រូវបានកម្លាំងនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចចាប់បានកាលពីវេលាម៉ោង 4:30 នាទីល្ងាចចានៅថ្ងៃទី20ខែមិថុនាឆ្នាំ2019ស្ថិតនៅក្នុងភូមិកាឆាយឃុំកោបស្រុកអូជ្រៅហើយនៅក្នុងនោះផងដែរចាក់សមត្ថកិច្ចក៏កំពុងតែរៀបចំនិងកសាងសំណុំរឿងហើយយកតាកតងជាមួយគ្រឿងឆ្នាំជ្រុកនឹងកំពុងតែរៀបចំចាដើម្បីដុតកុំតែចោលផងដែរបាទអូខេអូយចាសបាទអញ្ចឹងសូមអំពាវនាវទៅដល់បងប្អូនយើងចេះបងប្អូនយើងដែរកំពុងតែមើលកម្មវិធីមតិមហាជនសូមឈប់ហេវទៅអារឿងគ្រឿងក្នុងកាទៀវគ្រឿងក្នុងម្ចាស់ណោះណាអូកលៀនកោអាំងណោះណាចាសាច់អាំងណោះបងប្អូនហើយអាចជិះបានជិះទៅបងប្អូនញ៉ាំមួយចានឧទាហរណ៍ថាអស់លុយ 10,000 ប៉ុន្តែដល់ចូលពេទ្យអស់ 100,000 មិនអស់ 100,000 ទេអស់រាប់លានហើយខាតពេលវេលាទៀតណាសមត្ថកិច្ចយើងដុតដៃដុតជើងធ្វើឲ្យក៏ប៉ុន្តែវាអត់នេះទេដូចជ្រូកអីចឹងជ្រូកនៅប៉ោយប៉ែតជ្រូកនៅប៉ោយប៉ែតជ្រូកនៅតកែវដែលខ្ញុំថាត្រូវចុះទៅគេចិញ្ចឹមតែ3ថ្ងៃអីបានលក់ហើយចាណាពួកគេធ្វើត្រង់ចិត្តហ្នឹងជូនមកជ្រូកខ្មែរជ្រូកខ្មែរពួករបស់របរខ្មែរយើងល្អណាបាទនេះជាការប៉ិតហើយឥឡូវខ្ញុំចុងសប្តាហ៍ក៏សូមប្រសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលបុលសុខចូលមានដល់សម្ដេចទាំងអស់សូមឲ្យមានកម្លាំងពលំមមួនដើម្បីជាម្លប់ដ៏ត្រជាក់នៃប្រជានុរាស្ត្រនៃប្រជានិចកម្ពុជាជាពិសេសសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនសូមឲ្យមានកម្លាំងខ្លាំងក្លាឡើងដើម្បីបន្តការដឹកនាំក្រោមម្លប់សន្តិភាពដែលសម្ដេចដណ្ដើមបានរយៈពេល20ឆ្នាំនេះដែលសន្តិភាពនេះវាត្រូវបានបាត់បង់500ឆ្នាំហើយបាទកាប់ពិតហើយសូមបងប្អូនឈប់ហើយក៏សូមអំពាវនាវជូនព័ត៌មានទៅដល់អាយដាមជាពៅនាយកដ្ឋានប្រចាំបច្ចេកវិទ្យាមេត្តាមើលផងអារឿងកាត់រូបសម្ដេចតកាត់សម្ដេចទាំងអស់ឬមន្ត្រីរាជរដ្ឋាភិបាលឯកឧត្តមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីអីទាំងអស់មើលខ្មែរយើងល្មមឈប់បានអត់បន្តិចជេរបន្តិចជេរចុះអាញ់និយាយគ្នារឿងខុសត្រូវនឹងអត់បានទេបន្តិចដល់ខ្ញុំនិយាយជូនពរសម្ដេចអីចឹងទៅចោលខ្ញុំអាយួនទៀតឡើយណាអញ្ចឹងដល់ជួនបានខ្លាំងហ่ะបានមកនិយាយព័ត៌មានបានហ่ะខ្មែរនិយាយអត់បានទេណាសម្ដេចរាជរដ្ឋាភិបាលអ្នកនយោបាយគេចេះធ្វើហើយដែលខ្ញុំប្រជាប្រជាជនដឹងតែស្ទូងស្រូវដកស្រូវមានលុយទិញឡានជិះនាំកូនដើរលេងក្រៅប្រទេសពួកប្រទេសអាស៊ានឡូវមិនបាច់វីសាអីទេទៅវឹងវឹងទៅណាវាមានតែប៉ុណ្្នឹង